រឿងរ៉ាវវិបត្តិថ្មីនៃវិបត្តិនយោបាយនៅសហរដ្ឋអាមេរិកជាច្រកចេញមួយដែរដោយសារតែមានការយល់ព្រមពីលោកដូណាល់ត្រាំដែលជាប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកជិតផុតអំណាចដែលលោកត្រាំគឺបានអនុញ្ញាត ឲ្យទីភ្នាក់ងារសហរដ្ឋអាមេរិកចាប់ផ្ដើមការផ្ទេរអំណាចទៅឲ្យលោកជូបៃដិនដែលជាប្រធាននាយកប្រជុំឆ្នោតតាមរយៈការជួលដំណឹងមួយគឺរដ្ឋបាលសេវាទូតទៅបានជួលដំណឹងដល់ប្រធាននាយកប្រជុំឆ្នោតសហរដ្ឋអាមេរិកលោកជូបៃដិនដែលបញ្ជាក់ថារដ្ឋបាលរបស់លោកដូណាល់ត្រាំគឺបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការចាប់ផ្ដើមផ្ទេរអំណាចទៅឲ្យលោកជូបៃដិនតាមរយៈនៃលិខិតមួយច្បាប់ដែលជាសេចក្តីជូនដំណឹងទៅដ
ដែលទទួលបានដោយទូរទស្សន៍ CNN លិខិតនេះគឺជាជំហានដំបូងដែលរដ្ឋបាលមួយនេះបានធ្វើដើម្បីទទួលស្គាល់ការបរាជ័យរបស់ប្រធានាធិបតី Donald Trump ដែលមានរយៈពេលជាង2សប្តាហ៍បន្ទាប់ពីលោក Biden ត្រូវបានប្រកាសថាជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតនេះលោកស្រី Murphy បាននិយាយថាលោកស្រីមិនត្រូវបានរងសម្ពាធពីសេតវិមានឲ្យពញាពេលការផ្ទេរអំណាចជាផ្លូវការនិងមិនបានសម្រេចចិត្តដោយការភ័យខ្លាចឬក៏ការពេញចិត្តនោះទេចាជាប៉ុណ្ណឹងថាពាក់ព័ន្ធទៅនឹងដំណឹងនេះគឺជារឿងមួយដែលអាចចាត់ទុកថាគឺជាសញ្ញាវិជ្ជមានមួយដើម្បីរកច្រកចេញដើម្បីបញ្ចប់នៅវិបត្តិនយោបាយដែលបានអមឡើងអរិយពេលជាច្រើនសប្តាហ៍បន្ទាប់ពីការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកហើយក៏បានបង្ហាញអំពីលទ្ធផលជាក់ស្ដែងថាលោកជូបៃដិនបានឈ្នះនៅក្នុងការប្រកួតប្រជែងនេះហើយមិនតែប៉ុណ្ណោះទេក៏បានបញ្ជាក់ថាលោកដូណាល់ត្រាំគឺពិតជាទទួលស្គាល់ថាខ្លួនឯងពិតជាបរាជ័យមែនយើងចង់ដឹងឲ្យកាន់តែពិតបន្ថែមទៀតអំពីដំណឹងមួយនេះយ៉ាងណានោះសូមជួបជាមួយនឹងលោកណារីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោករណាប៉ុណ្ណោះថាអរិយពេលជាច្រើនសប្តាហ៍មកហើយរហូតមកដល់ពេលនេះទើបលោក Donald Trump អនុញ្ញាតឬក៏រដ្ឋបាលរបស់លោក Donald Trump អនុញ្ញាតឲ្យចាប់ផ្ដើមផ្ទេរអំណាចអថាតើកន្លងមករដ្ឋបាលសេវាទូទៅបានទទួលរងសម្ពាធពីខាងណាទើបធ្វើការពន្យារពេលរហូតដល់ជាច្រើនសប្តាហ៍បែបនេះនៅក្នុងការផ្ទេរអំណាចនោះបាទបើយោងតាមការបញ្ជាក់របស់លោកស្រី Emily Murphy ដែលជាប្រធានរដ្ឋបាលសេវាទូទៅសហរដ្ឋអាមេរិកឬក៏ហៅថាជាភ្នាក់ងារសហព័ន្ធដែលមើលការខុសត្រូវលើការផ្ទេរអំណាចប្រធានាធិបតីនេះគឺបានបញ្ជាក់នៅក្នុងលិខិតផ្លូវការដែលផ្ញើជូនលោកជូបៃដិននិងក្រុមការងារថាលោកស្រីគ្មានសម្ពាធណាមួយពីសេតវិមានដែលត្រូវឲ្យពជាពេលនោះទេការសម្រេចចិត្តនៅពេលនេះគឺដោយផ្អែកទៅលើច្បាប់និងស្ថានភាពជាក់ស្ដែងហើយក៏ធ្វើឡើងក្រោយពេលដែលរដ្ឋ Michigan ដែលកំពុងតែមានការប្តឹងផ្តល់អំពីការបង្វែរលទ្ធផលឆ្នោតឲ្យលោក Donald Trump ជាអ្នកឈ្នះនោះគឺត្រូវបរាជ័យហើយពាក្យបណ្ដឹងត្រូវតុលាការទាត់ចោលជាមួយគ្នានេះដែរលោកស្រីក៏បាននិយាយថាឲ្យនិយាយក្នុងដីខ្លែងការថាការសម្រេចចិត្តថ្ងៃនេះគឺជាតម្រូវការដ៏ចាំបាច់ក្នុងការដោះស្រាយនៅបញ្ហាប្រឈមដែលប្រទេសជាតិយើងកំពុងតែជួបប្រទះជាពិសេសគឺបញ្ហាឆ្លងរាលដាល COVID-19 និងបញ្ហាសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចដែលរូបរិទ្ធដោយសារតែផលប៉ះពាល់ដែលបង្កឡើងដោយ COVID-19 នេះក្នុងនេះដែរគេមើលឃើញថាក្រោយពីការលើកឡើងភ្លាមរបស់លោកស្រី Emily Murphy គឺលោកណូត្រាំបានសរសេរ tweet ភ្លាមថាលោកអរគុណដល់លោកស្រី Emily Murphy ដែលបានសម្រេចចិត្តក្នុងការផ្ទេររៀបចំការផ្ទេរតំណែងទៅឲ្យលោកជូ Biden ហើយក្នុងនោះលោកណូត្រាំក៏បានសរសេរថាទោះបីជាលោកកំពុងតែតតាំងនៅតុលាការរឿងបញ្ហាក្តីក្តាមនេះក៏ដោយតែដើម្បីឧត្តមប្រយោជន៍ជាតិរបស់យើងគឺលោកសូមណែនាំឲ្យលោកស្រីនិងក្រុមការងារចាប់ផ្ដើមការត្រៀមអំណាចជាផ្លូវការបើកផ្លូវឲ្យលោកជូ Biden ឡើងកាន់តំណែងនៅថ្ងៃទី20ខែមករាឆ្នាំ2021ប៉ុន្តែតកតងនឹងបញ្ហាសវត្ថិភាពដែលមានការសួរដេញដោលលោកស្រីបានបញ្ជាក់ថាលោកស្រីពិតជាទទួលនៅការគំរាមជាច្រើនមែនតាមអនឡាញតាមទូរស័ព្ទមានការផ្ញើអ៊ីមែលមកគម្រាមដល់សុខភាពលោកស្រីក្រុមគ្រួសារនិងក្រុមការងារឲ្យរហូតទៅគម្រាមដល់សត្វចិញ្ចឹមរបស់លោកស្រីទៀតដើម្បីឲ្យលោកស្រីផ្ទេរតំណែងឲ្យបានឆាប់លោកស្រីបានបញ្ជាក់នៅក្នុងការឆ្លើយតបទៅអ្នកព័ត៌មានថាទោះបីជាប្រឈមនឹងការរិះគន់ពីក្រុមអ្នកនយោបាយទាំងពីរបកក្នុងកម្រិតណាក៏ដោយប៉ុន្តែលោកស្រីគឺត្រូវតែរក្សាការអនុវត្តភារកិច្ចនេះទៅតាមច្បាប់ម្យ៉ាងទៀតលោកស្រីមើលឃើញថាច្បាប់នៃការផ្ទេរអំណាចប្រធានាធិបតីឆ្នាំ1963នេះនៅមានភាពស្ពេចស្ពើលច្រើនដូច្នេះក
្រោយពីការឡើងកាន់តំណែងរបស់ប្រធានាធិបតីថ្មីគឺជំរុញឲ្យសភាធ្វើបច្ចុប្បន្នភាពនៃច្បាប់នេះឲ្យបានល្អប្រសើរជៀសវាងការបង្អង់ពេលយូរហើយរកកំហុសធ្លាក់ទម្លាក់ទៅលើនរណាឬក៏បញ្ជាក់ថាអ្នកណាមានកំហុសគឺរកមិនឃើញហើយដោយសារតែគ្មានការចែងច្បាស់លាស់នៅក្នុងច្បាប់តាក់ទងនឹងការផ្ទេរអំណាចប្រធានាធិបតីនេះបាទនិយាយអំពីក្រុមការងារផ្ទេរអំណាចរបស់លោកโจ Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកវិញថាតើកន្លងមកស្របពេលដែលមិនទាន់មានការអនុញ្ញាតនៅក្នុងការផ្ទេរអំណាចតើក្រុមការងារផ្ទេរអំណាចរបស់លោកโจ Biden បានធ្វើកិច្ចការងារអ្វីខ្លះដែរបាទមករយៈការកន្លងមកពីសប្តាហ៍កន្លងមកនេះគឺក្រុមការងាររបស់លោកโจ Biden គឺអត់មានកន្លែងធ្វើការទេដោយសារតែគ្មានការឯកភាពឬក៏គ្មានការជូនលិខិតលិខិតជូនដំណឹងជាផ្លូវការពីរដ្ឋបាលសេវាទូតរបស់សហរដ្ឋអាមេរិកហ្នឹងអញ្ចឹងហើយការងារទាំងអស់ត្រូវស្ទះទាំងអស់ដោយសារថាការចែករំលែកព័ត៌មានទាក់ទងនឹងបញ្ហា COVID ក៏គ្មានក៏មិនបានចែករំលែកហើយក្រុមការងាររបស់លោកโจ Biden មិនអាចទាក់ទងទៅក្រុមទៅខាងទីភ្នាក់ងារនានារបស់សហព័ន្ធបានថែមទៀតដូច្នេះហើយលោកโจ Biden បានត្រឹមតែប្រកាសមនុស្សសម្រាប់ការងារប៉ុន្តែការធ្វើការងារនៅលើលិខិតស្នាមការផ្ដល់ទីតាំងអាគារឬក៏ការផ្ដល់កញ្ចប់ផ្ដល់កញ្ចប់ថវិកាសម្រាប់ការងារផ្ទេរអំណាចក៏មិនទាន់មានដែរទើបតែពេលនេះទេអញ្ចឹងហើយលោកโจ Biden បានត្រឹមតែប្រកាសអំពីឈ្មោះក្រុមប្រឹក្សាពិគ្រោះយោបល់ផ្នែកគ្រប់គ្រងឬក៏ទប់ស្កាត់ការឆ្លងរាលដាល COVID-19 បានប្រកាសអំពីអគ្គលេខាធិការប្រចាំសេតវិមានហើយនឹងបានប្រកាសតែងតាំងរដ្ឋមន្ត្រីក្រសួងការបរទេសប្រេសិតទទួលបន្ទុកកិច្ចការរំរួលអាកាសធាតុនឹងបានបង្ហើបពីឈ្មោះមន្ត្រីរដ្ឋមន្ត្រីមួយចំនួនទៀតក៏ប៉ុន្តែមិនទាន់បានរៀបចំជាផ្លូវការទេទើបតែក្រោយពីការប្រកាសរបស់លោកស្រីអេមីលីមឺហ្វីនេះគឺដំណើរការនៃការផ្ទេរអំណាចគឺចាប់ផ្ដើមជាផ្លូវការហើយជាការបើកផ្លូវមួយដែលអាចឲ្យលោកโจ Biden ធ្វើការងារនេះបានដោយរលូនហើយលោកស្រីអេមីលីក៏បានបញ្ជាក់ដែរថាលោកស្រីបានត្រៀមកញ្ចប់ថវិកាប្រមាណជាង6លានដល់ក្រុមការងាររបស់លោកโจ Biden សម្រាប់ដំណើរការតទៅនេះបាទចាយើងនៅតែបន្តចាំដានជាបន្តទៀតថាតើដំណើរការផ្ទេរអំណាចនេះនឹងធ្វើឡើងយ៉ាងដូចម្ដេចហើយក្រោយពីផ្ទេរអំណាចហើយរដ្ឋបាលថ្មីរបស់លោកโจ Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតនៅក្នុងអាណត្តិបន្ទាប់នេះនឹងដោះស្រាយទៅលើបញ្ហាធំធំអ្វីខ្លះនឹងទទួលបានប្រសិទ្ធភាពកម្រិតណាដែរសូមអរគុណលោករេណាសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះបាទអរគុណ